ញ៉ាំបាយអស់ពីចានធំឡើងមកអត់មានមុននេះគឺជាពាក្យដែលខ្ញុំតែងតែឮពេលនៅទូចដែលចាស់តែងតែប្រាប់ពេលញ៉ាំបាយពេលហ្នឹងអត់សូវដឹងអីចេះតែជឿទៅខំញ៉ាំបាយឲ្យអស់ពីចានដោយសារតែឃើញគេអ្នកមានមុនហើយអត់ចង់បានអញ្ចឹងសួរថាញ៉ាំបាយឲ្យអស់ពីចានវាធ្វើឲ្យមុខយើងស្អាតអត់មានមុនដោយរបៀបណាឬក៏ចាស់គាត់តែបោកយើងទេកុហកយើងទេការពិតទៅវាអត់មានអីតាក់ទងគ្នាទេចានស្អាតនៅតែចានមុខស្អាតវានៅតែមុខយើងគឺវាអត់មានតាក់ទងគ្នាទេប៉ុន្តែអ្វីដែលវាធ្វើមកលើយើងគឺថានៅពេលដែលយើងញ៉ាំបាយស្អាតអស់ពីចានគឺវាបង្កើតទម្លាប់ល្អមួយដល់យើងគឺទម្លាប់ស្អាតក្នុងការញ៉ាំស្អាតក្នុងការរស់នៅវាធ្វើឲ្យយើងចេះសម្អាតខ្លួនសម្អាតមុខចេះដុសសាប៊ូអញ្ចឹងវាធ្វើឲ្យយើងអត់សូវមានមេរោគអត់សូវមានធូលីវាក៏ធ្វើឲ្យមុខរបស់យើងអត់សូវមានមុនដែរការកើតមុនទទួលស្គាល់ថាវាមកពីអរម៉ូនប៉ុន្តែកត្តាមួយដ៏សំខាន់គឺជាកត្តាសម្អាតរបស់យើងឲ្យយើងអត់សូវងូតទឹកយើងអត់សូវសម្អាតវាធ្វើឲ្យមុខរបស់យើងខ្លួនរបស់យើងមានមេរោគច្រើនមានធូលីច្រើនយូរទៅវាធ្វើឲ្យមុខរបស់យើងងាយនឹងរោលងាយនឹងកើតមុនអញ្ចឹងញ៉ាំបាយអស់ពីចានវាមិនធ្វើឲ្យមុខយើងអត់មុនទេប៉ុន្តែញ៉ាំបាយអស់ពីចានគឺវាបង្កើតទម្លាប់ល្អឲ្យយើងគឺយើងចេះសម្អាតខ្លួនសម្អាតមុខវាធ្វើឲ្យខ្លួនយើងស្អាតមុខយើងស្អាតអញ្ចឹងមុខរបស់យើងក៏អត់សូវមានមុនដែរតែអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរ